របាយការណ៍របស់មន្ត្រីទេសចរខេត្តក្រចេះគឺបានដឹងថាភ្ញៀវទេសចរចូលកំសាន្តខេត្តក្រចេះនៅឆ្នាំ2015កន្លងទៅគឺកើនឡើងជាង 70% នៃចំនួនជិត 48,000នាក់ដែលវាបានកើនឡើងប្រមាណជាង 78% បើប្រៀបធៀបទៅនឹងឆ្នាំ2014ដែលមានចំនួនប្រមាណជាង 20,000នាក់ប៉ុណ្ណោះ តាមរបាយការណ៍របស់មន្ត្រីទេសចរខេត្តក្រចេះបានឲ្យដឹងថាក្នុងចំណោមភ្ញៀវទេសចរសរុបជិត40,000នាក់មានភ្ញៀវទេសចរជាតិចំនួនជិត40,000នាក់និងភ្ញៀវទេសចរអន្តរជាតិចំនួនជាង 20,400នាក់ការកើនឡើងចំនួនភ្ញៀវទេសចរនេះក៏ដោយសារតែក្នុងឆ្នាំ2015មានការរៀបចំបុណ្យទន្លេដែលជាការទាក់ទាញភ្ញៀវទេសចរជាតិមកកំសាន្តនៅក្នុងខេត្តក្រចេះរហូតដល់ទៅ20,000នាក់ ចំណែកឯភ្ញៀវទេសចរអន្តរជាតិមានការកើនឡើងប្រមាណជាង 2%ប៉ុណ្ណោះហើយភ្ញៀវទេសចរអន្តរជាតិទាំងនោះភាគច្រើនមកពីតំបន់អឺរ៉ុបមានចំនួនជាង13,000នាក់តំបន់អាស៊ីប៉ាស៊ីហ្វិកជាង9,000នាក់តំបន់អាមេរិកជាង1,000នាក់និងតំបន់ដទៃទៀតជាង130នាក់ ភ្ញៀវទេសចរអន្តរជាតិទាំងនោះជនជាតិបារាំងត្រូវបានគេរកឃើញថាមានចំនួនច្រើនជាងគេគឺចំនួនជាង 4,500 នាក់បន្ទាប់មកភ្ញៀវទេសចរជនជាតិចិនជាង 3,600 នាក់និងទី 3 នោះគឺភ្ញៀវទេសចរជនជាតិវៀតណាមដែលមានចំនួនជាង 3,300 នាក់ ជាការប៉ុណ្ណាគឺតំបន់ទេសចរនៅក្នុងខេត្តក្រចេះនេះគឺមានច្រើនទាំងព្រែកកាំពីទាំងតំបន់រមណីយដ្ឋានផ្សេងៗទៀតជាពិសេសគេល្បីខាងក្រឡានឬក៏ក្រូចខ្លុងដែលមានអាចជារសឈ្ងុយឆ្ងាញ់ហើយមានភ្ញៀវទេសចរច្រើននេះក៏រិះសាទៅការខិតខំប្រឹងប្រែងរបស់អាជ្ញាធរដែនដីរបស់យើងផងដែរដែលមានមន្ទីរទេសចរជាអ្នកទទួលរ៉ាប់រងជាសេនាធិការរបស់រាជរដ្ឋាភិបាលកម្ពុជារបស់យើងធ្វើយ៉ាងណាឲ្យរមណីយដ្ឋានស្អាតសេវាល្
ហើយមានការអង្គុយលេងកំសាន្តសប្បាយក៏ប៉ុន្តែក៏ឡងទៅថ្មីថ្មីនេះក៏មានការបង្ហោះរូបភាពនៅលើបណ្ដាញសង្គម Facebook ផងដែរថាមានករណីបាក់គេហៅថាកន្លែងអង្គុយដោយរូបភាពទៅទស្សនិកជនឃើញនោះគឺបាក់ ប៉ុន្តែតាមការបកស្រាយរបស់មន្ត្រីទេសចរគឺបានបញ្ជាក់ថាខេត្តកោះចេះគឺមិនមានហេតុការណ៍បាក់រងនៅរមណីយដ្ឋានព្រែកកាំពីនេះទេហើយបើយើងទៅតាមមន្ត្រីទេសចរខេត្តកោះចេះក៏បានចេញសេចក្តីជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសទាំងអស់ឲ្យបានជ្រាបថារមណីយដ្ឋានទឹកជួរទន្លេមេគង្គកាំពីខេត្តកោះចេះនេះគឺមិនមានហេតុការណ៍បាក់រងនោះទេ ហើយបើយើងទៅតាមការជូនដំណឹងនៅក្នុងប្រព័ន្ធបណ្ដាញសង្គម Facebook គឺបានឲ្យដឹងថាប្រមាណថ្ងៃមកនេះគឺមាន Facebook ជនខលខូចមួយចំនួនបានបង្ហោះរូបភាពពីហេតុការណ៍នេះដែលនាំឲ្យមានការភាន់ច្រឡំថាទើបតែបានកាត់ឡើងថ្មីថ្មីក៏ប៉ុន្តែការជូនដំណឹងរបស់ក្រសួងរបស់មន្ត្រីទេសចរខេត្តកោះចេះគឺបានបញ្ជាក់ថាហេតុការណ៍នេះគឺបានកាត់ឡើងតាំងតែពី3ឆ្នាំមុនមកម្ល៉េះក៏ប៉ុន្តែនៅពេលនោះគឺអត់មានប៉ះពាល់ដល់អាយុជីវិត និងបង្កឲ្យមានរបួសស្នាមអ្វីនោះទេដែលឆ្នាំបន្ទាប់មកទៀតក៏មានជនខលខូចមួយចំនួនបានយករូបភាពដដែលមកបង្ហោះជារៀងរាល់ឆ្នាំដែលនាំឲ្យមានការប៉ះពាល់ដល់សក្តានុពលទេសចរនៅក្នុងខេត្តអាស្រ័យនេះបងប្អូនទាំងអស់ក៏មានការព្រួយបារម្ភចំពោះរឿងនេះហើយមកកំសាន្តសប្បាយជាបន្តទៀតកុំឲ្យមានការព្រួយបារម្ភអី ຈັ່ງຊິກະບອກສາຍຊິກະຊູນດຳນັງຂອງມົນຕີເຕຍຍໍຄາຍກະເຈ້ຖ້າອັດປັນຫາເດບ້ອງບໍ່ປະຊາພິບາດຂອງເຈົ້າອາດຕະເລງບານບັນດາថ្ងៃສາວບັນດາថ្ងៃອາທິດຫຼືກໍថ្ងៃຊົບສະບາຍໃດຈັ່ງອາດມີປັນຫາສອນຕິສົບສັນດັບທົ່ວບໍ່ໄວຫມໍບາຫາອີ່ກໍອັດປັນຫາໄດ້ມີໃນຖ້າອາດຖືກຕະບານ